យកជើមក ធន់ណាស់កាន់កញ្ចើរយដៃសឹងងាប់ធ្ងន់ណាស់ខ្ជិលណាស់ប៉ុណ្ណឹងបានហើយមិនបាច់ជាប់មិនបាច់អីទៀតទេរកតែឆ្លងមុខអីតែងទួយមិនបានដាក់មក អូត្រីកញ្ចុះទៀតណា ទៅឯងអើយកាលណារកត្រីបានច្រើនណាយើងលក់ទៅក៏ប្រាក់បានច្រើនដែរគ្រាន់នឹងបានទិញអង្គជាត្រីយកមកឆីត្រីប៉ុណ្ណឹងណាលក់មិនបានប្រមាណទេចាំ4 10ឈ្នាងទៀតទៅចាំឈប់ ធន់ណាស់ឲ្យតែមកចប់ត្រីម្ដងណាមិនងាយឈប់សោះដឹងទេថាខ្ញុំកាន់កញ្ចើតាមអ្នកហ្នឹងវាចាប់ខ្នងវាឈឺស្មាណាធ្ងន់ណាក្តៅមើលមើលមកខ្ញុំហ៎ស្បែកខ្ញុំខ្មៅអស់ហើយ ណាស់ហើយខាត់អើយធ្វើម៉េចបើយើងក្ររកមួយថ្ងៃសម្រាប់តែមួយថ្ងៃហ្នឹងបើមិនខំទេណាធ្វើម៉េចនឹងបានអង្គណាមកច្រកឆ្នាំងអូយបានមួយទៀតហើយយកកញ្ជើមកដាក់ឲ្យលឿនឡើង ដាក់មកឯណាត្រី នេះ មើលថ្មណាបានឈប់ហ្នឹងខ្ញុំប្រញាប់យកត្រីទៅលក់អានទិញល្មៀតក្បុកយកមកលាបស្បែកកុំឲ្យវាខូចសម្រស់ខ្ញុំព្រោះដើរតាណាមកណាក៏គេសរសើរថាខ្ញុំស្អាតដែរហើយសាច់ចាំទៀត អូយបានត្រីមួយទៀតហើយណែយកកញ្ជើមកអេបងខំជាត់ត្រីមកព្រឹកទៅហើយគិតថាបានត្រីច្រើនជាងនឹង ចឹងអ្នកណាក៏ដឹង មិនក៏សល់ត្រីតែប៉ុណ្ណឹង ហើយខ្ញុំមិនយកទៅណា ពុទ្ធោ ហើយខ្ញុំប្រយ័ត្នប្រយែងមិនឲ្យវាលោតរួចមួយទេមកពីនេះសម្រាប់នឹងណាទៅមើលឃើញច្រើនដល់ទៅពេលរើសចេញទៅគឺសល់តែប៉ុណ្ណឹងណែណែឈប់ឬក៏មិនឈប់ខ្ញុំទ្រាំលែងបានហើយអូយក្តៅខ្លាំងណាស់នេះ ឈប់ក៏ឈប់ទៅត្រីប៉ុណ្ណឹងក៏ល្មមយកទៅលក់បានដែរចាំអញយកត្រីទៅលក់នៅផ្សារណាខ្ញុំទៅកាប់អស់លក់ថែមទៀតក៏បានតោះតែ ហើយក្តៅក៏ក្តៅហត់ក៏ហត់ហត់ចង់ងាប់ហើយរកស៊ីតែជាប់ត្រីណា ខានឯងយកត្រីទៅលក់ចោះល្មមឯងត្រឡប់មកពីផ្សារវិញខ្ញុំក៏ត្រឡប់មកពីរកអស់វិញដែរ ក្មួយខាតអើអឺក្មួយខាតក្មួយខាតនៅទេហ្នឹងក្មួយខាតអូណែក្មួយខាត ក្មួយខាត ក្មួយខាតតាប្តីក្មួយហ្នឹងចិញ្ចត់បានត្រីទេថ្ងៃនេះ ណែក្មួយចែកឲ្យមីងខ្លះទៅថ្ងៃនេះមីងគ្មានអីស្លទេមានតាមីងចង់បានប្រមាណឲ្យប្រាក់មក មីងគ្មានប្រាក់ទេក្មួយតែចាំជែកមីងទុំមីងនឹងកាត់មកស្តងសងក្មួយវិញរួចគ្នាអាណិតចែកឲ្យមីងខ្លះទៅព្រោះមីងគ្មានកូនចៅឯណាចេញទៅរកត្រីសាច់ដូចជាក្មួយឯងទេ បើគ្មានប្រាក់ធ្វើមិនខ្ញុំឲ្យកាត់ទៅព្រោះត្រីនេះតម្រាំទៅរកបានលុយទឹកខាថ្ងៃពិបាកសឹងងាប់ទៅហើយហើយខ្ញុំមិនដឹងជាយកចេញមកធ្វើអីទេបើចេញខ្ញុំទុំចូលឲ្យកអាអាណិតមីងផងទៅមីងចង់បានកូនត្រីយកទៅស្លម្ជូរច្រាច់ចែកឲ្យមីងផងទៅណា មីងគ្មានប្រាក់ទេតែបើក្មួយមិនយល់ទាស់ទេចាំមន់មួយសបុកក្រោយធំហ្នឹងមីងឲ្យក្មួយមួយ ហើយពួកមីងនឹងឆ្លន់ទេអីបានជាមិនលឺខ្ញុំនិយាយថាបើគ្មានប្រាក់មិនបាច់មកចង់បានត្រីខ្ញុំស្អីទេមន់ខ្ញុំមានអកកតែខ្ញុំចង់មន់ម៉ាំងហ្នឹងយកមកធ្វើអីទៀត នៅចិត្តខាងគ្នាគួរទៅរាប់អានគ្នាទើបខ្ញុំហ្នឹងមកសុំចែកហ្នឹងណាមិនដឹងធ្វើឲ្យហ្នឹងខ្ចីមកទេតោះអ្នកទៅវិញតោះចិត្តអាក្រក់ណាស់ ប្រពន្ធចៅមនុស្សទៅផ្សារបាត់ហើយហ៎ ចាចុះតែឯងជួយតាណាដែរ អើថាតែសុំកូនត្រីចៅមនុស្សបានពី3ទៅកប់ប្រហុកជាមួយម្ជូរកសាំងអើមិនដឹងថាប្រពន្ធចៅមនុស្សទៅផ្សារបាត់ទៅហើយអញ្ចឹងសោះ ណាហើយតាអើយបើគ្មានប្រាក់ហ្នឹងមិនចាំបាច់ទៅទេ អឺ ខ្ញុំណែទៅមកពីតាមសុំវគេចែកគេងើយគេមិនអោយសោះ វី ប្រពន្ធគេនឹងរិះកំណាញ់ស្វិតគ្មានយល់មុខយើងជាអ្នកចិត្តខាងទេតាកុំទៅល្អជាងនាំតែក្តៅ មែន ចិត្ត នឹកឡើងនាំតែក្តៅចិត្ត អាបើគេមិនអោយក៏ហេទៅចោះកុំតែខឹងសំបាយនឹងគេគ្រាន់តែសម្គាល់មនុស្សទុកថ្ងៃក្រោយទៅបានហើយហើយបើគេមិនរាប់អានយើងយើងក៏កុំទៅរាប់អានគេវិញទៅរួចគ្នាបាត់ហើយតទៅទៅវិញតោះ បើខ្ញុំទៅចាំខ្ញុំការពារតាមក្រោយ មកមក